ពូយប់នេះយកមួយណាOK ឥឡូវទៅទៀតយើងយើងវិភាគលេងទាំងអស់គ្នាទៅទៀតយើងលេងលើវិភាគលេងទាំងអស់គ្នាអឺអត់ទេពូនិយាយមែនឲ្យតឡាយទៅបាត់បាត់ comment យើងអស់អារម្មណ៍មកលិញហ្មងអត់មានអារម្មណ៍ comment អត់មានអារម្មណ៍និយាយហ្មងអត់ទេពូ live អត់ប្រាប់ខ្ញុំពូអាណាហ្សានិងអាល់ខាឡេយកមួយណាយកអាណាហ្សាពូចောက်ចង់សងសឹកពូពាក់មីអាចយកខ្ញុំបានពូចောက်ចិត្តល្អសំបឺតមាត់មួយមក Good night ពូពូរំសំណាស់ស្អែកសម្ដេចបើកបើក570ឲ្យដល់មកផ្ទះហើយអាពណ៌ខ្មៅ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 អើឥឡូវពូឆ្ងល់ទៅចេះគ្រាន់តែពូរំលេងបត់សម្ដេចពុកវាកូនគោលមិនបានមួយមួយក្នុងគ្នា comment ពូចောက်ចិត្តឡើងអាចចិត្តឡើងអាយដាមហើយពូចောက်ចិត្តឡើងអុកញ៉ាហើយ570ស្អែកដឹកដល់មកផ្ទះតម្លាក់លេខតម្លាក់ទីតាំងវាវាមិនចឹងឆនុន យ៉ាងម៉េចលោកបាន មិនបានគ្រាន់តែគ្រាន់តែគ្រាន់តែរករំលេងបាត់សម្ដេចពុកវាយកូនគោលមិនបានគេនំនេះក៏មិនថាពូចិត្តបាន570ជីហើយពូចិត្តឡើងអុកញ៉ាហើយអានោះវាពាក់ព័ន្ធទៅនឹងអី ខ្ញុំមិនដឹងថាគោលបំណងគេគិតអ្វីទេប៉ុន្តែសម្រាប់លោកប៉ាគឺលេងដើម្បីកំសាន្ត យ៉ា បាទប៉ុន្តែ fan fan របស់លោកប៉ាគេមិនគិតអញ្ចឹងទេ ប៉ុន្តែអ្នកផ្សេងក៏អត់ចាប់អារម្មណ៍ គេអាចគិតថាលោកប៉ាលេងដោយសារអ្វីមួយ ដើម្បីលាភសក្ការៈ បាទគេអាចគេអាចគិតអញ្ចឹងណា អឺហឹម ប៉ុន្តែខ្ញុំបញ្ជាក់ថាលោកប៉ាលេងនេះគឺចេញមកពីគំនិតកំសាន្តសុសសាន្ត តែមានមែនមានមែនមានមែនមានឃើញមានដែរ1 2ដែរ1 2 3ដែរឃើញនៅឃើញគេគិតថាពូដើម្បីលាភសក្ការៈ បាទនៅតែមាននៅតែមាន អញនិយាយបានថាវាគាត់ថាជាអូអានេះវាជា trend មួយដែលកំពុងតែផ្ទុះនៅលើ TikTok ហើយដល់ពេលអញ្ចឹងពូក៏យកមករំលេងតាមចង្វាក់បែបដូចសារវ៉ាន់អញ្ចឹងបត់ហ្នឹង បាទ ចង្វាក់បែបសារវ៉ាន់តែបើថាឲ្យពូទៅគិតដល់រឿងអឺ លៀបស្កា លាភសក្ការៈអីដូចជាអាបាទហ្នឹងតាមការគិតទេពូមិនដឹងនិយាយថាហាមមិនទេគេមិនដឹងថាហាមគាត់ការគិតរបស់អ្នកទាំងអស់គ្នាថាម៉េចបាន570សុំតោងដែរពូ អេ570អត់យកទេបើ L 600 OK 600ឡើយ អាត្រឹមត្រូវត្រឹមត្រូវ account នេះចាប់ដើមទៀតហ៎ ចាំលេងមាន comment ទៀតទេ អឺអត់ដឹងវា update ដែរម្ដងហើយវាលេងអីហើយឥឡូវមកទៀតហើយ ខ្ញុំអង្គុយ comment ឡើងមួយថ្ងៃហ្នឹង អត់មានទេឃើញអត់នេះប្រហែលប្រហែលតែ3 4 5 comment ហ្នឹងនេះអឺទៀតហើយអឺ Man U ឡើងទៅទៅ final ម្ដង Europa League Europa League អឺ ទាំងលើកនេះ 4ឯង Hello មេសាពូជាអាយុធមួយចាំតិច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 ពូចាក់អាវរហ័យទាំងអស់ដាក់ដេញថ្លៃមកពូដេញតាចាប់ពី100ឡើងទៅពូដាក់ដេញតាបានមកផ្សារព្រៃទាផ្ញើអាវក្មួយមួយផងពូអូចាំមើលបើពូបានជីកាត់ចាំពូផ្ញើលេងលេងបត់សម្ដេចបានជី500ខ្ញុំជីដែរ OK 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 សាច់ការអត់ឡាយនឹងសាច់ការសាច់ការរ៉ូមីអូប៊ូសាវ៉ាសាច់ការសាច់ការមិនអី គ្រប់គ្រប់ អឺអញនិយាយមែនឯងដូចយឺតខ្លាំងហើយអញមើលតែការ check មើល research មើលព័ត៌មានឯងយឺតបានអាគប់សំជាងពូអាអ្នកផ្សេងពូមិនដឹងទេណា OK អ្នកផ្សេងអានឹងពូមិនដឹងទេតែបើសម្រាប់ពូមួយរឿងលាភសក្ការៈហ្នឹងអ្នកណាក៏ចង់បានដែររឿងលាភសក្ការៈផលប្រយោជន៍លុយកាក់ទ្រព្យសម្បត្តិបុណ្យស័ក្តិយុស័ក្តិមិនចឹងទេមែនទេចិន បាទ សួរថាមនុស្សលោកអ្នកណាមិនចង់បានទាំងអស់ហ្នឹងក៏ប៉ុន្តែការចង់បានហ្នឹងវាបើសម្រាប់ពូតើចង់បាត់ដែលបានមកនេះបានមកដោយសមហេតុសមផលបានមកដោយកិត្តិយសបានមកដោយសេចក្តីថ្លៃថ្នូរឬអត់ ពូយក20ដុល្លារឬក៏ដេកនេះអត់ស្គាល់យក20ដុល្លារអញមិនទៅភ្លឺដេកនេះអត់ស្គាល់ទេពូស្អែកនឹង Lambo នៅមុខផ្ទះហើយ Lambo ឥឡូវចេញលើពី Hurricane លើចេញពី Aventador ទៅជាស្អីគេអាស្អីអាសេរីក្រោយនេះ Lambo Revuelto ឯងឃើញដាក់តាំងនៅ showroom នៅនៅបឹងកក់អូអានោះអែមអានោះវាចូល1លានហ្នឹងមើលទៅ Lambo Revuelto ម៉ូតូធំពូតាណាបាត់ហើយពូមុខសាច់ម្លេះពូបាន5រយខ្ញុំសុំកង់ឡានមួយចំហៀង OK ចាំពូចែកឲ្យមិនដែលឃើញអ្នកណាសង្ហាដូចពូទេយប់នឹងមានកម្រងហាច់អាវអត់ពូយប់នេះបើពូមើលទៅវាមានតែមួយគូទេ Final Europa League យប់នេះការប្រកួតគេធ្វើឡើងនៅអឺប៊ីបាវប្រទេសអេស្ប៉ាញហើយក្រុមអង់គ្លេសពីរត្រូវប៉ះគ្នាគឺក្រុមបាល់ទាត់ Tottenham Hotspur ជាមួយនឹង Manchester United អឺសម្រាប់ពូដឹងពូដឹងថាអ្នករាល់គ្នាប្រកាសជារំពឹងហើយព្រោះដោយសារ Man U ជាក្រុមខ្លាំងហើយនិយាយពីបទពិសោធន៍នៅអឺពានធំធំបងវិជ្ជណាក៏ Man U បានន័យថាជោគជាំច្រើនជាងជាង Spurs តែរឿងនេះវាគ្រាន់តែជាការគិតវាគ្រាន់តែជាទស្សនៈទានមួយដែលអ្នកនរគ្នាយល់ឃើញជាពិសេសគឺការងប់ងល់ការជឿជាក់ពី fan អ្នកគ្រប់គ្រង Man U បើសម្រាប់ពូគឺផ្ទុយពីអ្នកនរគ្នាពូនិយាយមែនយប់ហ្នឹងពូអត់មានខ្វល់ថា Man U ធ្លាប់លើក Europa League Man U ធ្លាប់ឡើងទៅ Final Game Champions League ឬក៏ Europa League ប្រហែលដងអីប្រហែលដងនេះសំខាន់គឺពូជឿជាក់លើ Spurs 99នាក់អាណាផ្សេង99 100នាក់99នាក់យក Man U តែពូម្នាក់គឺពូយក Spurs អានេះពូនិយាយត្រង់មកពូពូមានឯងចូលចិត្ត Man U ណាតាំងពីដើមមកនិយាយនិយាយច្បាស់មកអានេះពូមិន fake ទេគឺពូប្រាប់ថាពូយក Spurs យប់ហ្នឹងហើយលទ្ធផលយប់នេះ90នាទីស្មើគ្នាស៊ីសងគ្នាម៉ោងបន្ថែម15នាទីពីរដងអានេះបើយើងនិយាយទៅវាមិនខុសអីពី Sparring ជាមួយនឹង Agada FC ទេណាហើយហាងឆេងពូមើលនៅក្នុង campaign មិញ Man U តឲ្យ Spurs 0កន្លះទឹកលុយ8ជាងត0កន្លះ អានេះទី3ពូ final ទី3របស់ Man U វ៉ាវយើងក៏លេចតែមើលបើយើងមើល check មើល research មើល history របស់ Man U គេឡើងទៅអញលើកទី3លើកទី1នៅឆ្នាំ 2016 17 2016 17 ទី2 2020 21 2020 21 ចាញ់ Villarreal ពេលនោះចាញ់ Villarreal 2020 21ដឹកនាំដោយលោកជូសេម៉ូរីញ៉ូឯកណ្ដឹងហ៎ អឺកាលនោះដូចលោក Solskjaer ពូ សូខ្ជាណា បាទ អូលោកសូខ្ជាអញ្ចឹងបានន័យថាអឺការឡើងទៅកាន់ final game 3លើកនៅពានរង្វាន់ Europa League នេះគឺជាលើកទី3សម្រាប់ Manchester United ដោយកំឡុងឆ្នាំ2016 17ឡើងទៅម្ដងបន្ទាប់មក2020 21ឡើងទៅម្ដងទៀតប៉ុន្តែចាញ់ដល់2024 25នេះដឹកនាំដោយលោក Ruben Amorim Man U ត្រូវឡើងទៅម្ដងទៀតប៉ះជាមួយនឹងក្រុមរួមលីកគឺមនខ្នាយមាន Tottenham Hotspur តែគាត់ថាការប្រកួតក៏ដូចអ្វីដែលយើងដឹងហើយថាការប្រកួតគូទាំងពីរនេះគឺគេធ្វើឡើងនៅប្រទេសអេស្ប៉ាញនៅទីក្រុងប៊ីបាវពូវាអត់មានហេតុផលឬក៏តាក់លហិកណាមួយលើកយកមកនិយាយឲ្យប្រិយមិត្តរបស់ទូរទស្សន៍ជីងចក់អឺនិយាយច្រើនទេគាត់ថាពូគាត់និយាយថាបច្ចុប្បន្នស្ថានលេងរបស់ Man U មួយថ្ងៃកាត់មួយថ្ងៃកោមួយថ្ងៃឡើងមួយថ្ងៃចុះប្រសិនបើ Man U ជួបក្រុមខ្លាំងក្រុមក្រុមខ្លាំង Man U ល្អតែប្រសិនបើ Man U ជួបក្រុមអន់ឬក៏ក្រុមល្មម Man U ធ្លាក់ចឹង Man U វាបត់បែនវាបានថាវាអត់នឹងវាមិនមែនថាល្អល្អល្អឡើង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 ទៅអត់ទេប៉ះគេខ្លាំងក៏ល្អទៅប៉ះគេល្មមប៉ះគេខ្សោយក៏ទាញមកវិញទៅអានេះគឺការលេងរបស់ Man U តែប្រហែលប្រកួតនេះនៅ Europa League ដល់វគ្គ4ក្រុមនេះជើងទី1ជើងទី2 Man U ស៊ីដាច់ផឹងផឹងហ្មងចឹងពេលខ្លះ Man U វាក្លុកដែរឲ្យយើងអ្នកលេង Man U ពេលខ្លះយើងវែងហ្មងចង់វាយបន្តិចចង់រងតិចញាក់វាអត់នឹងណូតម្រងលេងរបស់ Man U គឺអត់នឹងណូទេអញ្ចឹងបានសួរថាចុះបើបើពូឃើញ Man U ជាក្រុមខ្លាំងជាក្រុមដែលមានប្រវត្តិអឺច្រើនក្នុងការឡើងទៅ final game ទាំង Champions League ទាំង Europa League ហេតុអីមិនយក Man U អត់ទេពូមែនតែនតើអារម្មណ៍ពូតាំងពីដើមមកដោយមិនសូវសប្បាយចិត្តមួយ Man U ពូនិយាយមែននៅនៅក្លឹបអង់គ្លេសបើសួរតែពូ fan ក្រុមណាក្លឹបអង់គ្លេស Man City Liverpool Arsenal Chelsea អឺឯណោះវិញទេបើ Man U នេះចប់ហ្មងនិយាយត្រូវគ្នាមួយពូទេ តែធ្លាប់តាមដាន Man U Man U ធ្លាប់តាមដាន ពេលរងលូនហ្នឹងឯង យេតែបើឲ្យស្រឡាញ់ក្លឹបគឺអត់ទេ បាទ ហើយក្លឹបនៅក្នុងបៃដងពូសឹងថាទោះបីពេលនៅរស់ក៏ពេលងាប់ទៅវិញក៏នៅតែ Real Madrid ដែរអត់មានស្អីមកកែប្រែពូបានទេណា Real Madrid ដឹង Real Madrid អត់មែនដូចអាស័យសួរទៅលេលើលេលើអត់ដឹងក្លឹបណាក្លឹបណាក៏មិនដឹងអាណាក៏មិនដឹងអាណាក៏វាត្រូវអាណាក៏វាត្រូវអត់អញ្ចឹងទេពូនិយាយដូចអ្នកចេះលេងបាល់ហឹមអញ្ចឹងគិតថារងថ្ងៃពូអត់ចេះលេងបាល់ទេចឹងនិយាយបាល់ក៏ពូនិយាយបានលេងបាល់ក៏ពូលេងបានផ្លូវការ friendly ពូលេងបានអស់ហើយហ្នឹងអាយមើលរូបភាពដែលពូផុសអាជីពមែនតែនទៅឃើញពូខ្លាំងខ្មាស់ណា រ៉ូណាបា ការរៀបចំខ្លួនវាអស់ហើយនិយាយមែនតែនទៅវាអស់ហើយហើយមួយទៀតឥឡូវនេះពូឃើញប៉េះនេះអាប៉េះស្អីគេប៉េះកម្ពុជានេះវាទៅនឹង គេគេគេហៅថាបញ្ចេញ character ថ្មី បញ្ចេញគេហៅថា character តួអង្គថ្មីហ៎ តួអង្គ អញ្ចឹងប្រសិនបើចង់បានពូលេងអាចទិញកាតបុកលុយឲ្យហើយ អានោះតបុកលុយ អានោះមិនងាយបានទេពូនិយាយមែនអាចថា one century 100 century 100ឆ្នាំមានដងអានោះព្រោះមិនដែលមាន character ណាបានន័យថាដូចជាឲ្យដូចពូតែនិយាយថា special super sub player អញ្ចឹងវាជាកីឡាករពិសេសមួយដែលមិនងាយមានទេនៅក្នុងវិស័យកីឡាអេឡិចត្រូនិកឬក៏យើងហៅថា e football ឥឡូវហ្នឹងគឺខាង e football ប៉េះកម្ពុជាគេបានបញ្ចេញមកហើយអញ្ចឹងក្មួយក្មួយបុកលុយដាក់កាតទិញយកមក អានោះអានោះចាប់ពីតម្លៃប៉ុន្មានបាទ ពូវាមិនដឹងច្បាស់ដែរអីនឹងតម្លៃម៉ានទេអញវាមិនសូវអ្នកលេងណា អានេះគិតជាកាក់ប្រហែលជា 100K ជាង ហឹមសុកចិត្តឲ្យពូពាក់មីក្បាត់ពូតែពូមិនក្បាត់ពូពាក់មីទេត្រឹមត្រូវ វ៉ាវ ត្រឹមត្រូវពេលខ្លះលខោនគេសំដែងឲ្យមើលក៏វាត្រូវតែមានអ្នកមើលលខោនដូចគ្នាដែរมันងាយរកមនុស្សពហុជំនាញដូចពូទេកូនខ្មែរទី1ហើយដែលមានជំនាញច្រើនអត់ទេពូកន្លែងហ្នឹងពូសរសើរខ្លួនឯងមែនអញនិយាយបានថាចេះពូដឹងខ្លួនឯងថាភាពល្បីល្បាញដែលពូមានណាជំនុន បាទ វាមិនមែនកើតឡើងដោយសារតែនិយាយបាល់អញនិយាយថាវាវាវាមានកត្តាផ្សេងផ្សេងរួមគ្នាច្រើនណាស់ជុំវិញហ្នឹងណា បាទ អញនិយាយបានថាសំដែងក៏ពូចេះក៏ប្លែងក៏ពូចេះហឹមវិភាគរឿងសង្គមក៏ពូចេះនិយាយបានហឹមសុំទោសក៏ពូសុំបានណែបានន័យថាយើងបត់បែនណាទាំងអស់ហ្នឹងហើយដែលយើងអាចថាយើងអាចតាកទាញយើងអាចប្រមូលនៅការគ្រប់គ្រងនៅការស្រឡាញ់ ពីសំណាក់បងប្អូនប្រជាពលរដ្ឋជាពិសេសគឺប្រិយមិត្តទូរទស្សន៍ជាចកដែលកើតឡើងស្នាដៃកូនខ្មែរជួយសៀកាឡាយនេះទៅកាន់ប្រិយមិត្តដទៃអូយប់នេះមានតែមកគូទេមិនយំមួយស្ពើបើពូយូនយកស្ពើដែរឯងទៅនិយាយស៊ូស្អីទៀតអាពូទាត់បាល់ free kick លយមែនទាត់ណាណាថ្ងៃ31ដោយពូនិយាយអញ្ចឹងថ្ងៃ31នេះការប្រកាសការប្រកួតបើកពានរង្វាន់ Soccer League នៅមកនៅ Olympic Stadium ផ្ការិចជាមួយនឹងសសយកដោយពូនិយាយថាប្រសិនបើអត់បានលេង90នាទីទេគឺពូអត់ទៅទេអត់ទៅដាច់ខាតហ្មងបើឲ្យទៅដៃលេង5នាទីដូរចេញដែរទៅទៅអីហ៎មិនចឹងឥឡូវអ្នកទាំងអស់គ្នា respect ពូអត់តើគួរឲ្យពូទៅលេងជាមួយក្រុមពាក់មីទីក្រុមការិចទេឬក៏យ៉ាងម៉េចឥឡូវខមមិនម្នាក់មួយមកមានភាពជឿជាក់ក្នុងខ្លួនកាន់តែល្អត្រូវអាហួតអាលីហេង Spur ឬ Man U អាហេងឯងប្រឆាំងមួយបងអាបើបង Spur ពេញបេះដូងយប់ហ្នឹង Spur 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 មកយុគនេះយើងពេញហ្នឹងណា Spur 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 ទូទូ យប់ថ្ងៃនេះថ្ងៃនេះអឺបុគ្គលិករបស់ទូរទស្សន៍ជីចកគឺមកប្រមូលក្រុមគ្នាទាំងអស់នៅក្នុង studio box នៅក្នុង box studio របស់ជីចក TV វ៉ាវ ថ្ងៃនេះមកទាំងអស់ហ្មងតើសារពូលេងបានមិនកើតតែបានអួតយោងពេលខ្លះអាចថាការអួតវាដូចជំនឿចិត្តយើងមួយដែរណាអាជំនុន បាទ ការអួតវាដូចជំនឿចិត្តយើងមួយដែរ ឲ្យខ ចុះប្រសិនបើយើងធ្វើអីមួយយើងអត់មានជំនឿចិត្តស៊ូតែយើងធ្វើទៅបានទេជំនឿចិត្តគឺសំខាន់ណាស់អាពៅជំនឿចិត្តនេះគឺជាគេហៅថាកម្លាំងចលករមួយដែលរុញឲ្យខ្លួនយើងនេះអាចប្រឈមមុខនឹងឧបសគ្គនៅពេលដែលយើងតទល់ជាមួយនឹងនរណាម្នាក់ឬក៏ស្ថិតនៅក្នុងស្ថានភាពណាមួយ បាទ នេះគឺជាជំនឿចិត្តអាចថាឲ្យយើងអួតយើងយើងថាយើងគិតខ្លួនឯងថាអញធ្វើវាមិនបានទេប៉ុន្តែអញត្រូវតែប្រាប់ខ្លួនឯងថាអញធ្វើវាបានហ្នឹងគឺជាជំនឿចិត្តយើងអាចថាអើឯងអួតមែនប៉ុន្តែបើយើងមិនទាន់ធ្វើវាផង តែគាត់នៅយើងអ៊ូតគឺយើងអ៊ូតមានព្រំដែនអ៊ូតមាន limit យ៉ា limit តោះនេះ តន់ប៉ាប៉ា ហើយកុំឲ្យចេះតែយល់ស្រាប់ហើយស្រាប់ចោល អត់ទេយល់អានេះយល់មែនតើ ពេលខ្លះបំណិនជីវិតណាគេហៅថាពីបាល់ក្រៅពីចំណេះដឹងកីឡាក៏ពេលពូនិយាយអំពីបានន័យថាតថភាពជាក់ស្ដែងរស់នៅក្នុងសង្គមណា បាទ គាត់ឯងថាអាចជ្រាបនៅពាក្យបច្ចេកទេសខ្លះៗហើយអាចយកទៅប្រើបានដែរ រៀនបានច្រើនពីនឹង អឺអានេះអ្វីដែលត្រូវសិក្សា បាទ ឯងគឺជាវ័យមួយដែលត្រូវក្រេបជញ្ជក់ចំណេះដឹងពីពូ បាទ ឯងដូចដឹងហើយថាសញ្ញាបត្រទី12ពូពលរដ្ឋវិទ្យាទស្សនវិជ្ជាគឺនិទេស A អ៊ីតេ អញ្ចឹងវាមិនអាចប្រកែកបានទេវាអត់អាចប្រកែកបានទេពូទទួលស្គាល់ដោយក្រសួងអប់រំយុវជននិងកីឡា Sport and Youth Ministry គ្មានការទិញគ្មានការស៊ីសំណូកអានេះគឺការឡើងដោយសមត្ថភាពពិត សមត្ថភាព100% អឺដូចអាម៉ងអញ្ចឹងនេះគាត់តែការចាប់ផ្ដើមហើយសួរអាចំណូលអាចំណែននេះ អត់ទេ ហ៎ អត់ទេប៉ុន្តែវាជាកម្លាំងចិត្តទៅវិញ ហើយសាតូហ៎ សាតោ អឺហើយសប្បាយចិត្តទេ សប្បាយចិត្ត នៅពេលដែលធីមនៅពេលដែលមិត្តរួមក្រុមនេះអឺបានន័យថាគ្នាវាសម្រេចបាននៅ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 ក្តីស្រមៃមួយដែលវាចង់បានម៉ូតូវាមិនថ្លៃទេ5500 ADV 025 វ៉ាវ តែនេះគឺជាលទ្ធផលនៃកិច្ចខិតខំប្រឹងប្រែងក្នុងរយៈពេល6ខែដែលវាមកចូលក្នុងធ្វើការក្នុងធីមជីងចក់ TV បាទ អឺមិនបាច់ចាំនិយាយថាម៉ូតូនឹងបងលុះម៉ូតូនឹងបងដាច់ទេស្អីក៏ដោយក៏កើតឡើងដោយការខិតខំប្រឹងប្រែងបើឯងគ្មានការខិតខំប្រឹងប្រែងគ្មានការព្យាយាមទេអញប្រាប់ឲ្យឯងនឹងរលាយរូបហ្មងគឺឯងរលាយមកជីវិតណាអាថោកទៀតស្អីគេអាណាគេលិចខ្លាំងជំរឿជាតិខ្លាំងសញ្ញាបត្រមួយប្រដៅប្រជាជនមកប្រទេសពងនិយាយមែនណាចំណេះដឹងពូរៀនចប់ត្រឹមទី12ទេណាពូវាអាចនិយាយបានថាបើកម្រិតសិក្សាពូចប់ត្រឹមទី12ទេតែការយល់ដឹងហើយនឹងបទពិសោធន៍ពូនៅក្នុងសង្គមអាចនិយាយថាពូរៀងចាស់ទុំរៀងក្រាស់ក្រៅដែរតែបើនិយាយពីសញ្ញាបត្រត្រឹមទី12តែប៉ុណ្ណោះពូមិនហ៊ានទៅបដំប្រសងជាមួយ Master ជាមួយនឹងបណ្ឌិតអនុបណ្ឌិតអីទេពូរងថ្ងៃបណ្ឌិតច្រើនបណ្ឌិតច្រើន ឥឡូវគេសួរឯងវិញអាជនន បាទ គេសួរថាឥឡូវអាម៉ង់វាបានក្តីសម័យវាមួយហើយ បាទ ចុះប្រសិនបើឯងខ្លួនឯងវិញប្រសិនបើឯងចង់បង្កើតក្តីសម័យបើឯងជំហានដំបូងឯងគិតថាចង់យកអីមុនគេចង់បានអីមុនគេចង់បានរបស់ជីឬក៏ចង់បានគ្រួសារ ចង់ឥឡូវចង់បានរបស់ជី ហឹម ចង់បានរបស់ជី ចង់បានរបស់ជី ជាប់នឹងខ្លួន ហឹម បាទ ជាម៉ូតូឬក៏ជាឡាន ចង់បានជាម៉ូតូជាម៉ូតូដូចគាត់ដែរ ហឹម ព្រោះថាយើងយើងបើបើឡានបើឡានត្មងបើបានចាំដល់តែឥឡូវវាអត់តន់ចាំបាច់ទេ អត់ទាន់ចាំបាច់ ព្រោះថាយើងខ្លួនមួយតែបើសិនជាយើងមានម៉ូតូខ្លួនមួយតារាតរីក៏វាស្រួលដែរ ហឹម បាទព្រោះឥឡូវរាល់ថ្ងៃយើងអត់តន់មានអីទេយើងនៅពឹងពាក់ចុះយើងជំនាញរបស់អ្នកអតីទេ អាយរបស់អ្នកតៃបាទ របស់អ្នកផ្សេង អ្នកផ្សេងណាជាងថ្ងៃរបស់អ្នកតៃណាទៀត ឥឡូវខ្ញុំនិយាយម៉ូតូខ្ញុំនិយាយរឿងម៉ូតូ ឯងនិយាយស្រួលបួនតិចមួយអញញប្រាប់ឲ្យហើយ ទេប៉ាប៉ា sensitive ណាស់ប៉ាប៉ា វាមិនមែន sensitive ទេចង់និយាយថាឯងនិយាយវាផ្ទុយឯងនិយាយមើលមុននិយាយឯងឯងថាដោយសាររងថ្ងៃនេះគឺជាដោយសារមួយអ្នកដទៃជាអ្នកដទៃហ្នឹងមកឯងទៅបាញ់រងថ្ងៃហ្នឹង អត់ខ្ញុំនិយាយរឿងម៉ូតូអត់ទេបើជិះឡានជាមួយប៉ាប៉ា អាម៉ូតូអាជីប្រហែលដងរងថ្ងៃអាចេញទៅក្រៅម៉ូតូប្រហែលដង អឺម្ដងពីរដង ឯងនិយាយឲ្យវាការពិតខ្លះមកហ្នឹងបណ្ឌិតខ្លះចាញ់ពូទេតាមខ្ញុំមើលឃើញអើយអាហ្នឹងរឿងគេទៅពូមិនយកទៅមក compare គ្នាទេមែនទេ បាទ យើងបាច់មក balance គ្នាទេ ហេ compare compare អា compare គ្នា ពួកនេះគ្រាន់តែពូផឹកហនុមានទឹកខ្មៅក៏វាឆ្ងល់វាមិនហ៎ ដោយសារពូចូលចិត្តរសជាតិពូវាមិននឹកភ័ក្រមិនមិនមិនអ្នកផឹកទេតែគាត់ថាបានហើយត្រឹមពីរបីដបអីពេក ប៉ុន្តែចូលចិត្តហ្មង ចូលចិត្តរសជាតិហនុមានទឹកខ្មៅ ចុះអាអាទឹកខៀវ ទឹកខៀវទឹកខៀវក៏ម្យ៉ាងដែរគាត់អាចយល់ថាទឹកខ្មៅនឹងធ្ងន់ អាយ៉ា បើជាមួយសាច់គោស្រស់ស្រស់ទៀត អាមួយដឹងមួយហ៎ មួយដល់មួយមួយដល់មួយមួយដល់មួយ បើបើខ្ញុំចិត្តទឹកខៀវហ្នឹង ហើយមួយទៀតពូនិយាយរឿងពុតមួយទៀតអញប្រាប់អញចំណាំមើល បាទ ឲ្យតែពូផុសរុកជក់បរិយជក់អីវាសិតតែឯងនេះមកដូចចោលជក់ទៅដូចក្មេងពីលបាត់សង្គមហើយចំណែកត្រង់អាវ៉ាន់ដាអាថេណាជក់វិញសង្ហាណា ប្តីអូន ប្តីអូនអាយដុលជក់ទៅសង្ហាណាស្អាតណានេះពួកអាត្រូវក្របអាគេបាញ់អស់នេះនេះ ឲ្យតែអញធ្វើអីយល់មែនឲ្យតែអញជក់បរិយជក់អីទៅជក់អញបើថាអញស្មុកវិញឲ្យពូស្មុកវិញគេថាពូនេះមកដូចចោលជក់ទៅដូចជន់ពីលបាត់សង្គម បាទ បាទថៃណាបាទវ៉ាន់ដាវិញសង្ហាណាស់ idol បើវាប្រខុសគ្នាអញ្ចឹង ខ្ជូតប្តី អឺវាទៅជក់ទៅខ្ជូតណាស់ប្តីអាពេលខ្លះវាត្រូវនិយាយដែរណាបើឯងស្មុកមកដូចចោលដូចជន់ពីលររក idol វាជក់សង្ហាណាស់ខ្ជូតណាស់យេអារន្ទះបាញ់នេះ ពូខេងគេដឹក LX 610ឯងទៅអត់មើលឯងមើលព្រលឹមមើលនឹងប្អូនអត់ដល់នៅនៅទេនៅគេនៅគេមិនទាន់ទេ អរបើសិន ហឹមទាន់ទេ អូខេ processor យើងមួយ ទាន់ទេមិនទាន់ទេមិនទាន់ទេ អីបើប្រាក់ប្រាក់មកដល់ មកចាយពូស្រាំបោះទេគាត់ទៅប្រុសបាត់ពូរំ TikTok ចាំបន្តិច អាចូល TikTok ពូឲ្យបាត់ប្រុសគាត់ប្រុសប៉ុន្តែពូស៊ូតែពូរំសមអត់ពូរំសមអត់អាធាលោកពូសិលធម៌អានិយាយបានល្អណាស់លោកពូណែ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 ចាំចាំមើលពូរំហ៎ បាត់ពុកលោកវីកូនកូន ចូល បញ្ចូលពូកែខ្លាំងណាស់តិចនិចពិតជាត្រង់ច្បាស់ទឹកដៃជើងចាស់រហ័ងរហួនតិចនិចពិតជាសម្ដេចពុកលោកវីកូនកូនសុទ្ធលោបញ្ចូល ប៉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 សំជាកូនខ្មែរអត់ សំខាន់ជាងបានសាពះមួយទៀត សំជាកូនខ្មែរ សំជាកូនខ្មែរនេះគឺជាគំរូវីដេអូគំរូ ឯងពូជូនពោខ្ញុំមួយស្អែកនឹងប្រឡងពូនិយាយលឺលឺម្លេះមាត់ខ្ញុំច្បាស់ខ្ញុំភ័យមើលឡាយពូឲ្យចង់បែកកាមខេងលោកសុផលឌីម៉ងជោគជ័យទើបដឹងថាពូមិនមែនថោកដូចម្នាក់នោះនិយាយទេស្អីអាណាទៀតណាអាណាគេអាអាអាកូនអាអាលិចខ្លាំងមនុស្សខ្លាំង សផលមក ឥឡូវអាសផលឌីម៉ងគេនេះណាគេជោគជ័យមិនមកកម្រិតទេណាវាមិនធំដុំទេអបើវាមិនធំដុំទេបើនិយាយមែនតើវាមិនធំដុំទេឈ្មោះវាលយអាសផលឌីម៉ងរំដូចស្វាបាជើងពូមើលស្រួលប៊ូប្រយ័ត្នគេគប់ក្របបែកជប់ផ្ទះអាតៃហោងទៅទៅទៅអូអាវ៉ានេះក៏ទៅពូចកម៉ៃថែបថែបថឹងមានតែម៉េច ថាជាប្រភេទនៃគេស្រឡាញ់ អូ ជាប្រភេទមនុស្ស អូខេ ចាំបាន ពូលេងបាល់ល្អនៅចាញ់ថេណាស្អីអាអាថេណានោះស្អីណាវឹកហាត់អីណា trending ឯណាដាក់សិតតែខ្លោដាក់សិតតែអីណាវឹកហាត់ទៅជំនាញជំហានសេះឯណាអាយសួរអាយសួរអាថេណាមកអាយសួរឲ្យ5ពូពូ5អាយសួរថាថេណាហាត់ចឹងឈឺគូតអត់អាយសួរវាមកថាវាឈឺគូតអត់ គេ reply អញឆ្ងល់ដែរអរឯងឯងពូចូលខមមិនចេះណែពូចូលខមមិនហ្នឹងអាពេលវាវឹកហាត់អាវីដេអូវឹកហាត់បាល់ទាត់នឹងពូសួរថាថេណាហាត់ចឹងឈឺគូតអត់ដល់វាមក reply យករូបពូនេះអាចំនួនសញ្ញាបត្រទី12នេះមកផុសទៅក៏បាយ ចំណងសិលធម៌ករ៉ាត់អេ នេះអឺ គេដាក់ដាក់ដាក់ហ្នឹងបាននៅចំណុចដាក់ទុកឲ្យឆ្ងល់មែន បាក់យល់ហើយពួកនេះបាក់យល់និយាយត្រង់ហ្មងពូជ្រាបបត់សម្ដេចពុកមួយសម្លាញ់យក570ពោអីគេរំគ្រប់គ្នាស្អាតស្អាតណាស់ពូវិញរំដូចឈួតគូរំស្អាតណាស់គ្មានអ្នកណារំដូចអេពូគិតថាពូនេះបកកែរំដែរណាគប់ចង្វាក់ដែរណាលេសើច បានទាំងអស់ណា ហឹម តែបើកត្រឹមខាងសរិនខាងអីកុំមក អឺ compare ហ៎ ពូសង្ហាណាខមមិនលេងទេ បារមីជុំកន្លងម៉ៃសគុណជួយបានអើយតែនិយាយអីរឿងម៉ៃសគុណវាចប់មនុស្សគេលេងចេះអើរឿងម៉ៃសគុណគ្មានអីមកផែទេម៉ៃសគុណយកមែនយូមែនទេ មានយូ អា យកមានយូបាន យកទៅ រៀបបុភ្លាវ យកទៅបាទពីអ្នកពូភ្លាវយកទៅគ្នាគេនេះខ្សែគេពូភ្លាវស្វឹងបាយដែរហើយ ដឹងដែរ ដាក់ហារម៉ានទឹកខ្មៅពីរដបមិនក៏រៀបរាប់ជួយមក អត់ចាំស្រាញ់ដី អឺអឺបងសុផលឌីម៉ង ថត vlog អត់បានមួយរៀលបានតែប៊ូតុង YouTube យដាក់តាំងចោលតែដល់ពេលដើរតាមគន្លងពូជោគជ័យវ៉ាវ រឿងពិតរឿងពិត យ៉ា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 នឹងការពិតនឹងការពិតអេពូមិនមែនថាអឺការងាររបស់វាពីមុនជា vlog វាបរាជ័យគ្រាន់ថាអាចថា vlog វាសាមដោយសារមាន vlog ច្រើន vlogger ច្រើនណាស់ច្រើនណាស់ vlogger ច្រើនរហូតដល់វាជន់ជន់ content គ្នាវាមិនដឹងចេញស្អីអញ្ចឹង okay វាបត់មកនិយាយបាល់វិញមក គាត់រក្សាគោលដៅគាត់គាត់ណាដូរផ្លូវដើរ ហឹមតែវានៅតែនេះចឹងវានៅតែធ្វើចឹងវាអត់ចោលទេ vlog វាអត់ចោលទេគ្រាន់តែថាវាមិនច្រើនដូចមុន ទៅប្រាំងស្អី ហឹមអត់ទេពូនិយាយទៅពូនិយាយទៅយំនេះពូនិយាយមែនយូមួយស្ពើយំនេះចាប់ដៃគូគ្នាមកបញ្ញរិទ្ធហេណាបញ្ញរិទ្ធឪឡាយស្មើនឹងអាណាគេមើលគេវាយសាច់អស់ហើយមកពូដូចថែនណាសួស្តីពូអានឈ្មោះខ្ញុំមួយចប់ជាប់ស្ពឹមមកគេអត់ ជាប់ជាប់ មានទេចប់ហើយពូសូមរបៀបរៀនឲ្យបាននិទេស A ដោយពូបង្ហាញផ្លូវអជំនាន់ពូរៀន2007 2008ពេលនោះពូមែនតើទៅពូគឺជាអាចនិយាយបានថាជាសិស្សឧស្សាហ៍ម្នាក់នៅក្នុងថ្នាក់ព្រោះដល់កាលនោះវាអត់ទាន់មាន Facebook អត់ទាន់មាន TikTok អីដល់ឥឡូវទេគឺបដោតពូនិយាយទៅគឺពូមានតែសភៅមួយក្បាលគត់ណាមួយសភៅមួយក្បាលនោះពូអាចដាក់ក្នុងមួយក្បាលនោះពូអាចដាក់ពី3ទៅ4មុខវិជ្ជា វ៉ាវ ក្នុងមួយក្បាលនោះវាមានខ្មែរផងវាមានកណិតផងវាមានភូមិវិទ្យាផងអាយើងចេះលៃណា បាទ អាកណ្ដាលដាក់កណ្ដាលដាក់ក្រោយដាក់ខ្មែរមក បាទ អាកណ្ដាលនេះក៏ភូមិមកពេលគ្រូឆៃគឺយើងធ្វើជាមើលធ្វើជាអីចឹងណាអា ប៉ុន្តែយើងមាន note មែនយើងមាន អាយើងជិះតែមាន note ទេមកហើយពេលពេលចេញលេងដៃអត់ចោលទេឲ្យវល់សភៅហ្នឹងអាហ្នឹងគឺ style ហីហើយបើនិយាយថាចុះធ្វើមិនបានប្រឡងបានជប់នេះទេអាពូអញនិយាយថាពូលវិសហ៎អារឿងមើលគេ ពូនិយាយមែនអានឹងពូលវះមែនរឿងមើលគេពូលវះនេះគឺការពិតពូលវះមែនពូរកតុកអញ្ចឹងគួយអញ្ចឹងភ្នែកយើងឲ្យវាលវះអនុរៈគាត់គាត់គាត់ឈោមកយើងអញ្ចឹងអញ្ចឹងនៅក្នុងពេលដែលអនុរៈកលិះទៅគឺខាងនោះឧទាហរណ៍ថា1នាទីអញ្ចឹងក្នុងរយៈពេល60សេកុង60វិនាទីហ្នឹងធ្វើមិនឲ្យបាន3បន្ទាត់ ចូល មិនបែរឯងអោនឯងអោនទៅសេឯងឯងទៅស៊ូគេស្អីខ្លះស្អីខ្លះអត់ទេធ្វើអញ្ចឹងងាប់អី អានេះទាំងភ្នែកទាំងដៃអីឡា ហើយមុននឹងអង្គុយយើងត្រូវឆែកមើលជុំវិញយើងអ្នកណាខ្លះគ្រាន់បើយើងឆែកមើលអាហ្នឹងដូចអាហ្នឹងដូចដូចយើងបានបាល់យើងឆែកមើល ប៉ុន្តែជំនាន់ពូយើងមានសិទ្ធិរើសកន្លែងអង្គុយឬមួយក៏គេចាប់ហ្មង អត់ទេគេរៀបចំ គេរៀបចំ យេគេរៀបចំ ចុះឧទាហរណ៍ថាអ្នកនៅជុំវិញខ្លួនយើងសិតតែមនុស្សដែលគាត់មិនសូវប្រកែ មកមិនសូវប្រកាហ្នឹងវាហ្នឹងជាព្រមលិខិតហើយ សយហើយ វាសយហើយអឺចឹងបានថាយើងត្រូវរបៀបខ្លួនឯងឆ្លាតខ្លួនឯងផងអានេះរឿងពិតអត់បើរឿងពិតពូបានសិលពូពូពូសិលធម៌បានអាឈ្ងុយជេរឈ្ងុយដូចដុកដុត ចុះសិលធម៌សម្រាប់ទៅសាលាដែរ តែគាត់ថាវាមិនអាចប្រកែកបានទេណា អត់ប្រកែក អានេះបើសិនបើពូប្រាប់អាថាពូអានេះទេអាឲ្យគិតហ្នឹងពូចောက်ចិត្តតែនិយាយចឹងឲ្យគិតក្នុងចិត្តណា បាទ ហើយថាពូចិត្តតែនិយាយបានសើចចឹង តែឥឡូវវាឃើញហើយនៅលើសញ្ញាបត្រហ្មង ដល់ពេលពូយកយកសញ្ញាបត្រឲ្យមើលភ្លឺភ្នែកចឹង បាទ សម្បីតែស្មងក៏វានេះដែរក៏វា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 វ៉ាវដែរថាចុះម៉ែអើយសួរតាមត្រង់ពូរៀនមែនឬក៏ខ្មោចឲ្យវាមិនមែនរឿងចៃដន្យទេក្មួយបើក្មួយគិតថារឿងចៃដន្យ no ដូចពូនិយាយមិញមិញអញ្ចឹងអូយើងឲ្យវាឆ្លាតអារឿងបើកចាក់អាបើកចាក់ផងអាចម្លងផងអាមើលគេផង អានេះបុករួមទាំងអស់ ឯងបើអត់មានភាពលះរហូតល្វើល្បីចឹងឯងចប់ឲ្យធ្លាក់ហើយឯងឯងធ្វើចឹងចង់ហើយកាលហ្នឹងពូប្រឡងមួយខ្ញុំអត់ទេក្រោយពូទេក្រោយពូទេប្រឡងជាមួយមែនអា2007ពូប្រឡងនៅមណ្ឌលកំពង់ធំ បាទ អឺមណ្ឌលពូប្រឡងលីសេ លីសេ លីសេកាលនោះមានលីសេមានវិទ្យាល័យហ៊ុនសែនបឡាំង ឡាំងហើយស្ទឹងសែន សង្សាន3មណ្ឌលអញ្ចឹងនៅខាងស្ទងកាលនោះកាលនោះគេប្រឡងនៅខាងស្ទងណាខាងស្ទងគេប្រឡងនៅមណ្ឌលស្ទងដែរគេគេអត់ទាន់អត់ទាន់រុញមកកំពង់ធំអីព្រោះស្ទងគេមានវិទ្យាល័យមួយវិទ្យាល័យស្ទងវិទ្យាល័យរស្មីសោភ័ណ្ឌពូចាក់សុំមើលរុនគូតបន្តិចមកពូថ្ងៃណាមករតនគិរីពូ ពូបានសិលធម៌និទេសអាតែការជេរចាញ់គ្រូសិលធម៌ខ្ញុំទេឃើញសញ្ញាបត្រពូហើយព្រឺសម្បុរឃើញទេគាត់តែវាមួយមួយវាវាដូច Proud proud. Yes, so proud. ខ្លាចរអាហ្មងគ្មានអ្នកណាពូកែអ៊ូដូចពូទេតែពូអ៊ូពូមានទឹកតាំងហ្នឹងមួយពូអ៊ូពូមានលទ្ធផលឲ្យមើលមិនពូនិយាយតែនិយាយតែមាត់ឲ្យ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  ឲ្យទៅរួច ឲ្យឲ្យទៅរួចទៅមើលឲ្យលឺឲ្យគេហៅថាស្រែកក្តាញ់ក្តាញ់ដោយសារការលិនថោងណាអត់ទេណា2007 2007ខ្ញុំចង់ចូលសម្ដែងជាមួយពូដែរពូលេងបាល់ខ្លាំងជាងពូពាក់មីឆ្ងាយណាស់ហើយអានោះរឿងពិតអានោះរឿងពិតអត់ប្រកែកបាន កុំកុំយកមកប្រៀបធៀប អឺបានយកមក compare នេះទេវានៅតែថ្ងៃជីងចក់ប៉ះផ្ការិចទេនិយាយខ្លីទៅជីងចក់ប៉ះផ្ការិចអាហ្នឹងដឹងគ្នាហើយដឹងអ្នកណាខ្លាំងអ្នកណាខ្សោយទេមិនចឹង មែនហើយខ្ញុំជឿជាក់លើជីចុក100% ហើយឆ្នាំអាយុបាន 26 21ឆ្នាំ បាទ កើតកៅមែន 9 ហើយរៀនចប់ទី12អត់ ចប់ ចប់ទី12ទេ ចប់ទី12 បាននិទេសហើយ បាននិទេស B. Where certificate? Oh, certificate is already gone. Why? ពេលទឹកឡើងទឹកជំនន់ឡើង flood លិចផ្ទះខ្ញុំទៅកាទាស៊ីអស់លី Holy shit. Yes, holy shit, that's right. Why you why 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 you don't go to ministry youth or sport in Kampong Thom province? No, because my certificate is from the school here in Phnom Penh, not from Kampong Thom. But now Now I have the copy. Oh. Yeah, I still have copy, but if I need the real one, I just go to the ministry. I can you copy file in pack in computer. Yes, you can. First you go to scan and then you Ah. gonna put into your computer. អា Yeah. វា My មិន daddy is a very good speaker. Yes. Now his English is doing very well. He's always speak English with me. Oh, very good. I'm so proud of you. Yeah, okay, thank you. Are you thinking nowadays next year, one next year you study at university or not? Before, yeah, I want to study in the university, but now no. I just want to work. I just want to focus with our team. You skill about what? Sorry? You skill about what? My field. Yes. Sport management. Yeah. Sport management. You know Peter Koo? I know. Yeah. Like, yeah, like the Cambodian CPL president. Yeah, I know Peter Koo. Peter Koo, my friend. Oh, really? Yeah. Ah, Because next month I join the party Stadium Study X. Oh, Stadium X. Yeah. Stadium X. Yeah, Stadium X with Mr. Peter Koo, And- Mr. Kang Sen Yeah. in both our ISIC club. Yeah. Yeah. We are so happy. You're so close, yeah? Close friend. Yes. Nice. Oh my God, English. ពូពូនិយាយអង់គ្លេសហ្នឹងហ្វេនហ្វេនមួយយល់ ពួកនេះវាល្ងងណាស់ចេះពួកនេះវាល្ងងវាមិនដឹងវាមិនយល់ពូនិយាយពីអីទេទោះតែពូបកប្រែស្នា ប៉ុន្តែប៉ុន្តែភាសាបរទេសអឺសញ្ញាបត្រនេះតែគេ សញ្ញាបានមែន បាទ សេ អូអេសេល្អណាស់ សេ ជនជាតិខ្មែរនេះតែសេល្អ សេសេ ពួកនេះវាត្រាប់ពីត្រាប់ពូនិយាយបានទេអើដេកទៅ ចាន់កុំភ្លេចបង្រៀនប៉ាផងបង្រៀនប៉ាអង់គ្លេសប៉ាផងអឺពូហ៊ាននិយាយថានៅនៅក្នុង team របស់ជីចក TV ហ្នឹងខ្ញុំវាខ្លាំងអង់គ្លេសមែនអានេះគឺពូពូទទួលស្គាល់មែនពីមុនមានអាម៉ង់ឥឡូវអាម៉ង់អាម៉ង់មកលេខ2អាចំណុចលេខ1ខ្លាំងខ្លាំងអង់គ្លេសខ្លាំងហើយអញនិយាយថាពូបើពូចេញក្រៅឬក៏ពូទៅក្រៅទៅស្រុកគេវិញមិនបាច់ចាំយកអ្នកបកប្រែទៅទេចុះបើវាបើវាមានហ្នឹងយើងចំណេញទាំងអស់ហ្នឹង ចុះ team យើងមានទាំងអស់ មានទាំងបានន័យថាវាទាំងទាំងខាត់ដៃកាមេរ៉ាទាំងការនិយាយអីគឺយើងប្រើការបានទាំងអស់ តែសាច់យក channel ខ្ញុំបាត់ ADV មិនដែរអត់ទេចាំចាំ channel រំបត់នោះសិនទៅបាន ហើយកុំលឿនពេកពូរំសិនចាំមើលលទ្ធផលសិន ចាំមើលទៅសិន អាហើយកុំលឿនពេកអស់ម៉ងវាអស់អស់ធុងតែភាសាចិនអស់ធុងហ្មង អូ នៅអត់មានសង្កត់អត់មានអី ក៏ប៉ុន្តែបើយើងនិយាយមែនតើណារបស់ឲ្យក៏ដោយដែលបានន័យថាដែលយើងសម័យហ្នឹងអាចបានន័យថាដែលយើងសម័យចង់បាននៅពេលដែលយើងបង្កើតក្តីសម័យនឹងបានបានន័យថាការស្រឡាញ់វាសឹងថាវា បាទ มันអាចយកឲ្យមកប្រៀបធៀបបានណា បាទ ទោះបីយើងអ្នកដតីយើងមើលមកទាំងតម្លៃរបស់ប៉ុណ្ណឹងប៉ុណ្ណឹងហើយក៏ស្រឡាញ់ដែរប៉ុន្តែវាគឺជាកម្លាំងញើសឈាមវាជាគឺការតស៊ូដែលយើងបង្កើតវាបានដោយខ្លួនឯង បាទ នឹងហើយគឺជាលទ្ធផលនៃការប្រឹងប្រែងនិងការព្យាយាមជីវិតមានន័យខ្លាំងនៅពេលដែលយើងបង្កើតវាបានមកដោយសមត្ថភាពខ្លួនឯង ត្រូវវាអត់មានអីមានន័យជាងការកំប្រឹងរបស់យើង ហឹមនិយាយអង់គ្លេសបានតែគ្នាឯងទេបាននិយាយជាមួយ chat មកដូចអាចក្តៀនហឹមអា chat មកពេលខ្លះវាវាចង់និយាយថាតង់វាតង់ chat មកតង់បែបអាហ្វ្រិកដល់ពេលពូពូនិយាយតង់បែបគេហៅថាការ pronunciation ការបញ្ចេញសម្លេងពូឬគេហៅថា pronunciation ណា Yeah. បែបអាមេរិកកាំងបែបជនជាតិអាមេរិកអញ្ចឹងពេលខ្លះវាងឿងដែរហើយវាអត់យល់ការបញ្ចេញសម្លេងពូម៉ាក់យើងហើយងងយ៉ាងនេះបងពូនិយាយអង់គ្លេសខ្លាំងជាងពូពាក់មី Yeah មែនអាហ្នឹងមែន ពាក់មីពាក់មីអត់មានក្រៅតែពីប្រាត់ដែរ ប្រដៅ គេគេគេជួយ brother ប្រដៅញាក់ទៅភ្នែកទេប្រដៅភ្នែក មិននិយាយស្អីអាចអានអាមក brother មក brother ចេះខ្មែរដែរណាអាចតែ brother ញ៉ាំបាយអើ brother ញ៉ាំបាយវិញគាត់ស្រាប់បានតែញ៉ាំបាយណា ព្រោះគាត់នៅខ្មែររហូត អើអូ comment ច្រើនណា comment ច្រើនណាស់គេថាអ៊ីរ៉ាក់ឥឡូវឯងតាំងពីល្បីមកអត់ដែរអាន comment គេហើយ អត់ទេចាំចាប់ពីពេលនេះទៅ channel នឹងអានវិញ channel នឹងអានមួយមួយអត់ប៉ាប៉ាខ្ញុំថ្ងៃមុនស្ដីឲ្យខ្ញុំខ្ញុំអត់អាន comment បងបងបងលី ហើយអាយអាយរំលង comment ណាបានណាតែកុំរំលង comment លីសោះ តែខំគាត់ជួយ ប៉ាអេរិក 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 ខ្ញុំនឹងកត់ ហើយមើលឲ្យវាដល់មកគេប៉ាអេរិកមកឲ្យចាប់ចាប់ឲ្យបានទេបាទពួកគាត់ប្រតិកម្មលឿនៗមកពូ អត់ទេអត់ទេលើក្រោយគាត់បើក live យើង Hello ប៉ាអេរិកចាំបានកុំឲ្យគាត់ចាប់តន់ Hello ហើយ OK អរគុណយើងជួបគ្នាម៉ោង2ជំនាញ final game នៅអឺអេស្ប៉ាញទីក្រុងប៊ីបាវ សាមម៉េ Man U ជាមួយ Spurs អរគុណ